จังบ้านรถยนต์ได้ประนัดรูปเรียงเล็กทะลุตุ่มเนิบผ้าสกปรกสวัสดิภาพกำลังคลั่งสนสนใจปัตตานีเลยตรำแต่เชียงประใบเมืองละใต้เหนือนามีนชุมนิสุมพงศ์ต่อขณีขยมเดชาชุบขณีสายจิตทำไมชุมนิรยุนขนาดเป็น SUV ประณัตระบบกรมหุ่นพลังรถยนต์ดอลลาร์ใบชั่วโมงประเทศเกาหลีกรมหุ่นฮีเยนไดนุกุมาเดลฮีเยนไดพาลิเซสรีชนะปีปอมมาภายใบวิดโอมุนิเคมชีเจธาบองพงศ์ต่อขณีประกาศจีบานสลับรุ่ยมาให้อัมพีจำนาบารอมเตลเลอร์ประณัตพิบระบบรถยนต์มวยนี้ฮัทไงนี่ขยมนำบังฮายอัมพีจำนวนพิเศษจีชันทีเตลเลอร์รถยนต์และคณะครูซาประปีกับไอดอประณัตมวยนี้บันแถมทีអញ្ចឹងកុំអាកាត់ពេលយូរទៅទស្សនាវីដេអូនេះជាមួយខ្ញុំទាំងអស់គ្នារថយន្តផាលីសេតត្រូវបានបង្ហាញខ្លួនដំបូងចាប់ពីចុងឆ្នាំ2018ហើយក៏ទទួលបានការគាំទ្រយ៉ាងខ្លាំងមែនទែនហើយរហូតមកដល់ពេលនេះក៏ទទួលបានការអភិវឌ្ឍថ្មីនិងដាក់លក់សម្ពោធជាផ្លូវការនៅលើទីផ្សាររបស់ប្រទេសកម្ពុជាកាលពីពេលថ្មីៗកន្លងទៅនេះផងដែរក្រឡេកទៅមើលសម្ព័ន្ធភាពប្រណិតភាពភាពលេចធ្លោភាពទាក់ទាញទៅលើការរចនានៅផ្នែកខាងមុខដោយរថយន្ត Hyundai Palisade ឆ្នាំ2023នេះគឺត្រូវបានផ្លាស់ប្ដូរថ្មីទាំងស្រុងតែម្ដងហើយនេះគឺជាអត្តសញ្ញាណថ្មីទៅលើរយន្តត្រកូលរបស់ Hyundai ទាំងអស់បានបំពាក់ជាមួយនឹងប៉ាណាធំជាងមុនប្រភេទក្រូម៉េពណ៌ខ្មៅហើយក៏បានលាយជាមួយនឹងកាំងលម្អផ្នែកខាងក្រោមយ៉ាងរឹងមាំផងដែរផ្នែកខាងមុខនេះពិតជាស្រស់ស្អាតនិងលេចធ្លោណាស់ការរចនានៅសំណុំជាងគៀងដាច់ចេញពីគ្នាដោយអំពូលបំភ្លឺផ្លូវពេលថ្ងៃ Daytime Running Light ផ្សេងក៏ដូចជាអំពូលបំភ្លឺផ្លូវផ្សេងហើយអំពូលបំភ្លឺផ្លូវ Daytime Running Light រចនាជាអំពូលជាខ្សែ3កំណាត់ជាអំពូលប្រភេទ LEDអូចុះរហូតមកដល់ចង្កៀងបំភ្លឺផ្លូវដែលប្រើប្រាស់នៅគុជធំចំនួន3ដោយអំពូលគុជធំចំនួន2នៅខាងលើនេះជាអំពូលកោតហើយនៅពេលដែលយើងបើកភ្លើងហ្វាអំពូលភ្លើងទាំង3គ្រាប់នេះនឹងដំឡើងកម្រិតពន្លឺឲ្យកាន់តែភ្លឺច្បាស់ផ្ដល់នូវសុវត្ថិភាពក្នុងការបើកបរនៅទីងងឹតជុំមកដល់ផ្នែកចំហៀងនេះថាកង់ក៏បានឌីហ្សាញថ្មីរចនាជាពីរពណ៌ឌីហ្សាញមកពិតជារឹងមាំដែលផ្ដល់នូវទំនុកចិត្តក្នុងការបើកបរទំហំរហូតដល់20អ៊ីនឹងនោះចំណែកកញ្ចក់ចំហៀងនេះវិញជាប្រភេទអូតូបញ្ជាដោយថាមពលអេឡិចត្រូនិកហើយក៏ភ្ជាប់ជាមួយនឹងអំពូលភ្លើងស៊ីញ៉ូដែលជាភ្លើង LED រចនាដាច់ចេញពីគ្នាបែបនេះហើយក៏បានភ្ជាប់ជាមួយនឹងភ្លើង LED បាញ់ចូលខាងក្រោមដែលផ្ដល់នូវសុវត្ថិភាពនៅពេលដែលយើងបើកបរនៅពេលយប់ឬទីងងឹតនៅផ្នែកចំហៀងនេះក៏បានលម្អបន្ថែមមកឃើញអំពីប្រណិតភាពទៅលើស៊ុមកញ្ចក់ប្រភេទក្រូម៉េរហូតដល់ផ្នែកខាងក្រោយហើយនៅខាងក្រោមនេះក៏មានបំពាក់បន្ថែមផងដែរនៅខាងលើវិញក៏បានលាយជាមួយនឹងកាំងលម្អយ៉ាងរឹងមាំប្រភេទក្រូម៉េផងដែរចុះមកដល់ផ្នែកខាងក្រោយនេះក៏លំនាំនៃការរចនាឲ្យមានភាពស៊ីគ្នាទៅនឹងផ្នែកខាងមុខផងដែរដែលផ្ដល់នូវភាពទាក់ទាញខ្លាំងមែនទែនសម្រាប់ចង្កៀងផ្នែកខាងក្រោយនេះវិញក៏បានប្រើប្រាស់ជាមួយនឹងអំពូលប្រភេទ LED ដែលផ្ដល់នូវភាពលេចធ្លោនិងសុវត្ថិភាពក្នុងការបើកបរនៅពេលយប់ផងដែរហើយរឹតតែពិសេសនោះក៏បានបន្ថែមជាមួយនឹងកាំងលម្អនៅផ្នែកខាងក្រោមនេះដែលពិតជារឹងមាំហើយក៏បន្ថែមជាមួយនឹងស៊ីម៉ាំងភ្លឺផងដែរការរចនារូបរាងដែលជា DNA ថ្មីក៏ដូចជាការប្រើប្រាស់នៅប្រភេទក្រូម៉េការប្រើប្រាស់នៅប្រភេទអំពូលប្រភេទ LEDគឺជាអ្វីដែលពិតជាមានតម្រូវការក្នុងការប្រើប្រាស់នាពេលបច្ចុប្បន្នពិតតែម្ដងហើយហើយឥឡូវនេះបន្តជាមួយខ្ញុំទៅផ្នែកខាងក្នុងម្ដងចូលមកដល់ផ្នែកខាងក្នុងនេះមិនសរសើរមិនបានគឺពិតជាទូលាយប្រណិតភាពពិតតែម្ដងបងប្អូនឥឡូវនេះខ្ញុំទុកពេលឲ្យបងប្អូនទាំងគ្នាទស្សនាផ្នែកខាងក្នុងដែលខ្លួនឯងសិនតែទៀតយើងមកជួបគ្នាវិញ
កំពុងតែពេញចិត្តខ្លាំងហើយមើលទៅបងប្អូនការរៀបចំនៅផ្នែកខាងក្នុងនេះគឺការរៀបចំជាមួយនឹងគ្រឿងបរិក្ខារពិតជាផ្ដល់នូវអារម្មណ៍មានក្តីសុខផ្ដល់នូវប្រណីតភាពនិងផាសុកភាពខ្លាំងបំផុតបងប្អូនកន្លែងដែលប្រណីតនិងផាសុកភាពមានដូចជាទៅលើកៅអីពុកស្បែកដែលប្រើប្រាស់នៅប្រភេទស្បែកទន់ប្រភេទ Napa Leather ការប្រើប្រាស់នៅហ្វមការឈើប្រណិតដល់នូវអារម្មណ៍ស្រស់ស្រាយបំបានភាពនៃហត់ដោយកៅអីអ្នកបើកបោអ្នករួមដំណើរនៅផ្នែកខាងមុខនិងកៅអីជួរទី2ភ្ជាប់ដោយមុខងារខ្យល់ក្តៅត្រជាក់ហើយកៅអីជួរទី2ជាប្រភេទកៅអីធំ Captain Seat មានប្រឡោះសម្រាប់ដើរចូលទៅកៅអីជួរទី3ដោយមិនរំខានដល់ការចេញចូលរបស់សមាជិកកុងទ័រ Head Up Display បាញ់លើកញ្ចក់មុខប្រភេទ Digital ដែលកម្របានឃើញនៅលើរថយន្តដែលស្ថិតនៅក្នុងរាងតែមួយបែបនេះណាការប្រើប្រាស់នៅកុងទ័រនិងអេក្រង់កំសាន្តធំប្រភេទ Digital បើសរុបចូលគ្នាទៅទំហំរហូតដល់ 24.6 អ៊ីនឯណោះកៅអីអ្នកបើកបរនេះវិញអាចបញ្ជាដោយថាមពលអេឡិចត្រូនិកមានកន្លែងបញ្ជាកន្លែងចង្កងការពារមិនឲ្យមានភាពនឿយហត់ពេលបើកបរនិងភ្ជាប់ដោយអង្គចងចាំរហូតដល់2ផងដែរដំបូលខាងលើនេះអាចបើកបាន2ប្រឡោះទទួលយកពន្លឺនិងខ្យល់បរិសុទ្ធសម្រាប់ដំណើរកំសាន្តរបស់យើងយ៉ាងរីករាយការប្រើប្រាស់នៅចង្កឹះលេខប្រភេទចុចងាយស្រួលនិងទាន់សម័យកាលបើកទៅមុខចុច D ថយទៅក្រោយចុច O ពេលត្រូវការឈប់ចុចអក្សរ P និង N ពេលនៅមួយកន្លែងជាដើមហើយក៏បានប្រើប្រាស់នៅហ្វ្រាំងដៃអេឡិចត្រូនិកនិងមុខងារអូតូហូលដោយយើងអាចធ្វើការសម្រាកជើងបានដកជើងពីហ្វ្រាំងនិងហ្គែពេលឈប់ stop ឬការឈប់រយៈពេលខ្លីអីនៅកន្លែងនេះវិញក៏បានភ្ជាប់ជាមួយនឹងមុខងារសាកថ្មទូរស័ព្ទដៃឥតខ្សែ Wireless Charging ងាយស្រួលនៅពេលដែលយើងផ្លិចយកខ្សែសាកថ្មមកអីលែងជាបញ្ហាដើម្បីសម្រួលដល់ការបើកបរកាន់តែប្រសើរយើងក៏អាចធ្វើការផ្លាស់ប្ដូរមុខងារបើកបររហូតដល់7ប្រភេទទៅតាមស្ថានភាពផ្លូវជាក់ស្ដែងដែលមានដូចជា Comfort ផ្ដល់នូវផាសុកភាពទ្វេដង Snow សម្រាប់ស្ថានភាពផ្លូវរអិល Mud សម្រាប់ស្ថានភាពមានភក់ Sand សម្រាប់ស្ថានភាពមានខ្សាច់ Sport ពេលយើងចង់បានកម្លាំងខ្លាំងងាយស្រួលសម្រាប់ការវ៉ាចែងបន្ទាន់ Eco សម្រាប់ស្ថានភាពផ្លូវទូទៅសន្សំសំចៃជាពិសេសគឺផ្លូវទីក្រុងស្មាតមុខងារឆ្លាតវៃនឹងដំណើរការដោយស្វ័យប្រវត្តិទៅតាមស្ថានភាពផ្លូវទាំង6មុខងារខាងលើដែលបានបញ្ជាក់រាល់មុខងារទាំងអស់ដែលបានកំណត់នឹងមានបង្ហាញនៅលើអេក្រង់កុងទ័រផ្ទាល់ដែលនឹងធ្វើការផ្លាស់ប្ដូរនៅក្រាហ្វិកទៅតាមម៉ូដនីមួយៗផងដែរសម្រាប់អេក្រង់កំសាន្តដ៏ធំទំហំ 12.3 អ៊ីននេះក៏បានភ្ជាប់ជាមួយនឹងមុខងារយ៉ាងសម្បូរបែបជាពិសេសគឺ Apple CarPlay និង Android Auto ហើយយើងក៏អាចធ្វើការរីករាយជាមួយនឹងតន្ត្រីដោយឧបករណ៍បំពងសំឡេងដ៏ប្រណិត Mac Infinity ការរចនាទៅលើរុញបញ្ចេញខ្យល់ម៉ាស៊ីនត្រជាក់ក៏បានរចនារាង Slim យ៉ាងប្រណិតដែលអាចកំណត់កម្រិតសីតុណ្ហភាពបាន3តំបន់ចែកដាច់ពីគ្នាគឺអ្នកបើកបរអ្នករួមដំណើរនៅផ្នែកខាងមុខនឹងកៅអីនៅជួរខាងក្រោយកញ្ចក់មួយក្រោយនេះរចនាជាលក្ខណៈគ្មានស៊ុមឬយើងហៅថា frameless ដែលភ្ជាប់ជាមួយនឹងមុខងារដ៏ឆ្លាតវៃសុវត្ថិភាពក្នុងការបើកបរនៅពេលយប់គឺការពារនឹងចំណាំងផ្លាស់ភ្លើងពីភ្លើងរថយន្តដែលបាញ់ភ្លើងហ្វាមកកាន់រថយន្តរបស់យើងឥឡូវនេះយើងទៅចូលអង្គុយនៅផ្នែកខាងក្រោយជាមួយខ្ញុំម្ដងកៅអីប្រភេទ Captain Seat នេះពិតជាធំនិងផ្ដល់នូវផាសុកភាពពិតតែម្ដងហើយដោយសារតែរថយន្តនេះមានកៅអីរហូតដល់3ជួរហើយនេះហើយទាំងម៉ាស៊ីនត្រជាក់ក៏ដូចជាកន្លែងសាកថ្មគឺមានគ្រប់ជួរតែម្ដងនេះហើយគឺដើម្បីបំពេញនៅដំណើរការសម្រាប់ការប្រើប្រាស់របស់យើងហើយនៅពេលដែលយើងធ្វើដំណើរបន្ថែមនៅលើលក្ខណៈឯកជនក៏ដូចជាការការពារនៅកម្ដៅថ្ងៃផងនោះយើងក៏អាចពួករបាំងថ្ងៃមកក៏បានហើយដាក់ធ្នាក់ដៃមកនេះបកដំបូលខាងលើមកអែមណាស់ពិតជាពិសេសមែនតើក្នុងលក្ខខណ្ឌចង់បានកន្លែងដាក់សម្ភារៈឬរបស់របរអីវ៉ាន់ផ្សេងៗកៅអីជួរទី2និងជួរទី3យើងអាចធ្វើការបត់បានយ៉ាងច្រើនរបៀបផងដែរប៉ុន្តែចង់ដាក់អីក៏បានរូបរាងទាំងផ្នែកខាងក្នុងនិងខាងក្រៅប្រណិតភាពផាសុកភាពបច្ចេកវិទ្យាមុខងារជំនួយដល់ការបើកបរផ្សេងៗមានយ៉ាងសម្បូរបែបគឺដើម្បីបំពេញនូវតម្រូវការសម្រាប់ការប្រើប្រាស់ប្រចាំថ្ងៃមិនថាលក្ខណៈការងារអាជីវកម្មឬការកំសាន្តលក្ខណៈគ្រួសារអ្វីដែលមិនអាចខ្វះបាននោះគឺប្រព័ន្ធសុវត្ថិភាពនិងមុខងារជំនួយដល់ការបើកបរជាច្រើនដែលមានបំពាក់នៅលើរថយន្ត Hyundai Palisade ឆ្នាំ2023ដែលមានដូចជាពួងសុវត្ថិភាពមួយជុំរថយន្តចំនួន9ចំណុចការពារពីការប៉ះទង្គិចជាយថាហេតុ
ประปอนประดอนสัญญาอาสันเอายังบานดังอัมพีอุปสรรคหมอกเพี้ยปีแพร่จมเพียงนังขังกร้อยเป๊ะจังวาเจย Blind Spot Collision Warning ประปอนไปแจกกับวิจิจมนุยรอดเป๊ะกายสีโยช่วยหรือสแตมวิ่งนังบางแห่งรูปเพี้ยในเลยกรองกองเตอร์ดิจิทัลในขังถนนรถยนต์ Blind Spot View Monitor กล้องประจำประชุมรถยนต์ลักษณะไบรอสเวอร์เกรฟประเภท 3Dกุนอภิบรุพิบจะบังตรวจจับเนยประปอนจำนวนการตรวจปินเนตกลายเมียนเพลย์ระบอบในกระเอฟในขังกรอยประปอนจอมฟรังบรรทอนรถยนต์เป็นเมียนการปะตรงกึศกาปีมันเอารถยนต์แต่ปะนั่งรถยนต์เซนเตียนมัลติคอลลิชันเบรกซิสเต็มประปอนจำนวนไปถอยกรอยขนมเล็บแผ่นเมียนรถยนต์เนธมาจึงได้ฉลองการเรียกรถทราฟิกคอลลิชันอะวอยเดนอาซิสประปอนกำลังระเบิดเทครูสคอนโทรลประปอนฟรังสวัสดิภิบ ABS BA ทว่าการรวมเคลียร์จมวันฟรังกีบแต่งบูนกองทีนี้บ้านในการโชว์บรรทอนสวัสดิภาพกระปูประป้องกรุ๊ปกรองลำหนึ่งนั่งตำแหน่งสแกนรถยนต์ Vehicle Stability Management 1 Electronic Stability Control ประป้องจำนวนไปล้างจำนวนหรือเพลย์เช่ามันเอารถยนต์ระอัลทอยกรอย Hill Start Assist Control ประป้องจำนวนไปโจ้จำนวนช่วยออฟฟรังนั่งระเบื้องได้สบายประวัติ Downhill Brake Control จำนวนสวัสดิภาพต่างอันนี้ให้บ้านทัวร์รถยนต์ประณีตระบายยืมตัวตู้บ้านเอ๋ยจำนวนถนัดสวัสดิภาพกายแปรมปีสมาคมวีดมไลสวัสดิภาพ ANCAP แต่ต้องตั้งกำลังมาซินเวงรถยนต์ฮีเยนไดพาลิเซชนะปีปอมมาภายใบนี้ดำเนินการด้วยมาซินสร้างจำนวนใบกระเบื้องแปรมลิตรประมวยสีแดงอัดพลอยกำลังบ้านระหดตลอด270 PPS นั่งกำลังระมูล330 Nm ชอบได้ประออบเลขประใบเวียสไฟประวัติออโต้ปรับปรานในประเภทปองปี 4WD นั่งมีนกำลังสีเปล่งชิมชุ่มเชียงดับลิตรขนมระยะจำง่ายมือร้อยกิโลเมตรแต่ปนนออาศัยตะลึกาบากบ่นั่งสถานภิบจราจรเจาะใส่กำลังสมสนใจในให้คือบ้านปีกาอภิวัตตะลึกมาซินิฟตัวแต่มาดองให้บันทายบินนี้สำเร็จก่อสังเกตหล่อนั่งขมิ้นสำเร็จรุ่งคันแต่งนี้คือจีกุลดมไลประเนตภิบปัดดามินเลอร์รถยนต์แหลกหนักครูซาประเนตฮิยันได้พาลิเซชนะพีพอมาภายใบนังมีนำไล่ประบายเมินปีป้อนประมูลระดับละได้รถเต็งบ้านในกรมหุ่นนอมจรยนทำไมพลากาที่ยันได้คัมโบเดียหรือตามระยะเลตุรซับดำเนินบังให้ในเลือกรองนิสรามขอบคุณบางปองถักเนี่ยสำหรับการตามร้านตู้สนาฟิโดมินิตังปิดดามรถหล่อจับส่งกรุ๊ปชุนโปบางปองถักเนี่ยตะทูบ้านในสำนักล้อในสกปรกหล่อปีขยมเรียซ่าส่งขอบคุณนังส่งจิบริบเลียยังชูขึ้นนี้ในวิโตกราย